សូមជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពនិងជាទីរាប់អានថ្ងៃនេះខ្ញុំបាទសូមនាំអារម្មណ៍អស់លោកអ្នកមកស្វែងយល់អំពីភូមិសាស្ត្របរិស្ថាននិងធម្មជាតិក្រោមប្រធានបទឫស្សីព្រៃតើឫស្សីព្រៃមានអត្ថប្រយោជន៍ដូចម្តេចខ្លះបាទកុំឲ្យខាត់ពេលវេលាយូរខ្ញុំបាទសូមនាំអារម្មណ៍អស់លោកអ្នកទៅទស្សនាដើមឫស្សីព្រៃនិងអធិប្បាយជូនលោកអ្នកស្ដាប់ដូចតទៅឫស្សីព្រៃនៅក្នុងបណ្ដាព័ត៌មានវប្បធម៌ខ្មែរនេះធ្លាប់មានអត្ថបទចុះផ្សាយខ្លះមកហើយអំពីការប្រើប្រាស់ឫស្សីជាគ្រឿងសំណង់នៅក្នុងអត្ថបទនេះខ្ញុំបាទសូមលើកយកមកបង្ហាញអំពីសារៈសំខាន់នៃការប្រើប្រាស់ឫស្សីជាគ្រឿងសំណង់ផ្ទះសម្បែងរបស់ជនជាតិពួនមួយក្រុមរស់នៅក្នុងតំបន់ភាគឦសាននៃប្រទេសកម្ពុជាដោយឡែកក្នុងអត្ថបទនេះខ្ញុំសូមលើកយកការប្រើប្រាស់ឫស្សីរបស់អ្នកចម្ការនៅតំបន់តាកែនកោះស្លាក្នុងខេត្តកំពតមកបង្ហាញម្ដងត្បិតបើគិតពីទីតាំងភូមិសាស្ត្រឃើញថាតំបន់ទាំងពីរស្ថិតនៅផ្ទុយគ្នាស្រឡះគឺមួយនៅភាគខាងជើងប្រទេសហើយជាតំបន់ប្រជុំភ្នំឯមួយទៀតនៅភាគខាងត្បូងក្បែរសមុទ្រប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺថាអ្នកចម្ការនៅភាគខាងត្បូងក៏និយមរាប់អានឫស្សីប្រើការជាគ្រឿងសំណង់មិនចាញ់ជនជាតិពុននៅខាងជើងប៉ុន្មានដែរតំបន់តាកែនកោះស្លាដែលកំពុងនិយមនេះមិនទាន់ក្រឈើណាស់ណាទេបើក្រឡេកមើលជុំវិញនោះទៅឃើញថាមានព្រៃច្រើនគួរសមដែរល្មមអាចរកឈើធ្វើផ្ទះខ្ទមចម្ការឬសំណង់តូចតាចដទៃទៀតបានប៉ុន្តែគេបែរជាឲ្យសារៈសំខាន់ទៅឫស្សីច្រើនជាងជាទូទៅគេបែងចែកឫស្សីជាពីរក្រុមធំគឺក្រុមឫស្សីស្រុកនិងក្រុមឫស្សីព្រៃនៅតំបន់នេះឃើញមានឫស្សីព្រៃដុះដោយធម្មជាតិច្រើនប្រភេទដូចជាឫស្សីខ្លៃឫស្សីព្រិចឫស្សីត្រាច់ឫស្សីរលាកឫស្សីធ្ងរឫស្សីទ្រនំមាន់និងម្យ៉ាងទៀតហៅថាឫស្សីព្រៃតែម្ដងក្នុងបណ្ដាប្រភេទឫស្សីដែលរៀបរាប់មកនេះគេនិយមប្រើឫស្សីខ្លៃនិងឫស្សីព្រៃច្រើនជាងគេត្បិតវាមានសាច់រឹងល្អឫស្សីខ្លៃមានដើមតូចទំហំប៉ុនកដៃក្មេងនិងមានប្រហោងកណ្ដាលតូចងាយស្រួលពត់អាចប្រើការជាគ្រឿងសំណង់ផ្ទះដូចជាមេជញ្ជាំងបង្គោងនិងស្នងកណ្ដុរបើសំណង់ធំហៅថាផ្លានចំណែកឫស្សីព្រៃមានដើមធំហើយរូបរាងដូចគ្នាទាំងស្រុងនិងដើមឫស្សីស្រុកខុសត្រង់តែមានបន្លានៅដៃប៉ុណ្ណោះឫស្សីព្រៃអាចប្រើការជាប្រយោជន៍បានច្រើនបែបណាស់រាប់តាំងពីដើមស្លឹកទំពាំងនិងដៃរបស់វាស្លឹកឫស្សីព្រៃអាចយកមកស្ងោរធ្វើជាថ្នាំផ្សំនិងស្លឹកឫស្សីស្រុកស្លឹកពោស្លឹកពលយំនិងស្លឹកបាយម៉ានឲ្យស្ត្រីសរសៃខ្ចីដែលទើបនឹងឆ្លងទន្លេរួចឆ្ពង់មុខគេក៏អាចយកស្លឹកនិងដៃខ្លីៗរបស់ឫស្សីព្រៃឲ្យគោស៊ីបំបត្តិអាការៈរោគបានដែរបើក្នុងផ្នែកសំណង់និងគ្រឿងប្រើប្រាស់វិញគេអាចយកដើមឫស្សីព្រៃធ្វើជាជញ្ជាំងផ្ទះឬចង្រុកស្រូវក្រាលជារនាបធ្វើជាគ្រែអង្គុយកាទឹកបំពង់ចង្គៀងនិងរបស់របរប្រើប្រាស់ផ្សេងទៀតតាមដែលអាចច្នៃបានចំពោះការយកដើមឫស្សីព្រៃមកធ្វើជាជញ្ជាំងឬក្រាលជារនាបដំបូងគេត្រូវរើសយកដើមឫស្សីណាធំនិងត្រង់ល្អបន្ទាប់មកទើបលះមែកនិងថ្នាំងឲ្យស្អាតរួចទើបយកពូថៅមកកាប់ចោះឬហៅថាសាប់គ្រប់ថ្នាំងទាំងអស់តាមបណ្ដោយសាច់ឫស្សីដោយលេខទុកចន្លោះពីមុខពូថៅមួយទៅមុខពូថៅមួយទៀតប្រមាណទំហំប៉ុនម្រាមដៃឬតូចជាងនេះតាមចិត្តចង់ពេលសាប់ថ្នាំងរួចហើយគេចាប់ពុះបំបែកពន្លាយពីចុងម្ខាងទៅចុងម្ខាងទៀតរួចទើបផ្កាប់ផ្នែកខាងពោះទៅដីហើយដើរសង្កត់ឬដំពីលើដើម្បីឲ្យឫស្សីលាតមុខធំនិងស្មើល្អប្រសិនបើគេចង់បានបន្ទះកាន់តែធំគេត្រូវសាប់ថ្នាំងផ្នែកខាងពោះឲ្យកាន់តែញឹកដើមឫស្សីដែលមានទំហំតូចល្មមពេលដំជាបន្ទះអាចបានមុខកាត់ទទឹងប្រមាណ1 តឹកកន្លះឯដើមធំវិញអាចបានរហូតទៅដល់3 តឹកបើគេប្រើបន្ទះនោះធ្វើជាជញ្ជាំងផ្ទះធម្មតាគេដាក់ឫស្សីខាងក្រៅមេជញ្ជាំងដោយផ្កាប់ពោះចូលទៅក្នុងហើយចងខ្សែឬវាដែកគោលពីលើដោយឡែកបើធ្វើជាជញ្ជាំងជង្រុកគេដាក់បែបពោះឫស្សីចេញមកក្រៅផ្ទុកជាប់នឹងមេជញ្ជាំងឲ្យខ្នងបែកចូលទៅក្នុងវិញដើម្បីឲ្យឫស្សីនោះគង់ជាបានយូរមុនពេលយកមកប្រើគេត្រូវយកទៅដាក់ត្រាំទឹកចោលមួយរយៈសិន
ចំណុចដែលជាទីចាប់អារម្មណ៍រួមចំពោះការដែលគេចូលចិត្តប្រើឫស្សីមិនថាអ្នកនៅតំបន់ខាងជើងឬអ្នកនៅតំបន់ខាងត្បូងគឺថាមនុស្សយល់ដូចគ្នាត្បិតឫស្សីងាយស្រួលប្រើដោយគេពុំចាំបាច់ចំណាយពេលវេលាអាកាត់ជ្រៀកជួសរំលីងវែងឆ្ងាយដូចឈើឡើយហើយម្យ៉ាងទៀតសង្កេតឃើញថាការប្រើឫស្សីជាគ្រឿងសំណង់ក៏ពុំអាចចាប់គង់វង្សយូរអង្វែងដែលដូចសំណង់ណាដែលគេប្រើឫស្សីគឺគ្រាន់តែប្រើប្រាស់ជាជំរកបណ្ដោះអាសន្នក្នុងរយៈពេលណាមួយខ្លីតែប៉ុណ្ណោះនៅពេលនេះខ្ញុំបាទសូមបញ្ចប់ខ្លឹមសារទៅត្រឹមនេះក៏សូមអរគុណចំពោះអស់លោកអ្នកដែលតាមដានទស្សនាតាំងពីដើមរហូតដល់ចប់និងសូមខន្តីអភ័យទោសចំពោះកំហុសខុសឆ្គងដោយប្រការណាមួយខណៈពេលនេះពី Channel Khmer Knowledge សូមអរគុណនិងសូមគោរពលា